រឿងវីរជនក្លាហានការពារទឹកដីនាសម័យយូរលង់ណាស់មកហើយមានអាណាខេត្តមួយនៅជ័យដែនទិសពាយ័ព្យនៃប្រទេសតែងតែមានភាពចលាចលប្រជាជនដែលរស់នៅទីនោះគឺរស់ដោយភាពភ័យខ្លាចជារៀងរាល់ថ្ងៃនោះក៏ដោយសារតែមេទ័ពចៅព្រៃដែលតែងតែដឹកនាំកូនចៅចូលឈ្លានពានលួចប្លន់កាប់សម្លាប់ប្រជាជនស្លូតត្រង់នៅក្នុងភូមិស្រុកជាប់នឹងជ័យដែននោះជារឿយៗបងប្អូនពួកចៅព្រៃចូលហើយពួកទៀតហើយការពារយ៉ាងការពារខ្លួនផងចូលពួកយើងចូលពួកយើងចូលបងប្អូនពួកចៅព្រៃចូលហើយពួកទៀតហើយការពារយ៉ាងការពារខ្លួនផងចូលពួកយើងចូលពួកយើងចូលបងប្អូនពួកចៅព្រៃចូលហើយពួកទៀតហើយការប្រុងប្រយ័ត្នការពារខ្លួនផងនៅពេលដែលអ្នកភូមិបានដឹងថាមានពួកចៅព្រៃចូលប្លន់ភូមិហើយក៏ប្រញាប់នាំគ្នាលាក់ខ្លួនហើយក៏មានអ្នកភូមិខ្លះទៀតបាននាំទាំងគ្រួសាររត់ចេញពីភូមិនោះជាច្រើនផងដែរឯអ្នកភូមិខ្លះដែលរត់គេចមិនទាន់ក៏ត្រូវពួកចៅព្រៃនោះកាប់សម្លាប់ប្លន់យ៉ាងសាហាវនៅក្នុងភូមិនោះអស់ជាច្រើនអ្នកម៉ែវាឥឡូវនេះមានចៅមួយក្រុមធំចូលប្លន់ភូមិហើយណែម៉ែវាឯងនាំកូនណាត់រត់គេចសិនទៅណាទៅឲ្យឆ្ងាយកាន់តែល្អហើយកុំមកវិញអសោះចាំខ្ញុំជួយអ្នកភូមិផ្សេងទៀតរួចហើយចាំខ្ញុំទៅរកម៉ែវាឯងនឹងកូនតាមក្រោយទីពុកវាតើឲ្យខ្ញុំរត់ចោលពុកវាឯងធ្វើម៉េចទៅរត់ចោលមិនបានទៅពុកវាម៉ែវាឆាប់រត់ទៅបើនៅទៅរុញរាទៀតរត់លេងតាន់ឥឡូវហើយនាំគ្នារត់ទៅរកកូនសាក់ទៅហើយខ្ញុំនឹងទៅរកម៉ែវាឯងតាមក្រោយនៅពេលដែលនិយាយផ្ដាច់ផ្ដាំគ្នារួចហើយយាយនួននិងនាងណាតក៏នាំគ្នាស្ពាយនឹងទូលបង្វិចដើរចេញទៅចំណែកតាបុនក៏នៅចាំជួយបងប្អូនអ្នកភូមិផ្សេងទៀតមិនយូរប៉ុន្មានពួកក្រុមទ័ពចៅព្រៃក៏ឡោមព័ទ្ធភូមិនោះទាំងស្រុងរួចហើយពួកវាក៏ប្លន់យកទ្រព្យសម្បត្តិកាប់សម្លាប់អ្នកភូមិនោះដែលរត់គេចមិនទាន់ចោលទាំងអស់រួមទាំងតាបុនក៏ត្រូវពួកចៅនោះសម្លាប់ផងដែរអាដែនហើយមានការអីដែរអាសាឯងទំនេរអត់វៃគ្នាថាចង់បបួលឯងទៅលេងផ្ទះគ្នា4-5ថ្ងៃយ៉ាងម៉េចចង់ទៅជាមួយគ្នាដែរអត់មានអីគ្នាទំនេរដែរតាតែទាល់តែគ្នាទៅសុំលោកតាសិនហើយចុះឯងចង់ទៅពេលណាដែរគ្នាគិតតែចង់ទៅស្អែកនេះតែម្ដងបើអញ្ចឹងពួកយើងទៅសុំលោកតាឥឡូវទៅហើយស្អែកព្រឹកយើងចេញដំណើរតែម្ដងនាយស័កនិងនាយដែននៅពេលដែលនិយាយគ្នាចប់ហើយក៏បានទៅថ្វាយបង្គំលោកតាម៉ៅរួចក៏សំពះសុំនិងប្រាប់រឿងរ៉ាវដែលពួកគេចង់ទៅលេងឪពុកម្ដាយឯលោកតាម៉ៅក៏បានអនុញ្ញាតឲ្យពួកគេទាំងពីរចេញពីវត្តទៅលេងឪពុកម្ដាយរបស់ពួកគេដែរលុះព្រឹកឡើងនាយស័កនិងនាយដែនក៏ស្ពាយបង្វិចម្នាក់មួយរួចក៏ជិះសេះចេញពីវត្តសំដៅទៅស្រុកភូមិរបស់គេ
ត់ចេញពីភូមិនេះរយៈពេល2ថ្ងៃហើយតែមិនទាន់ឃើញពុកមកតាមក្រោយយើងទៀតម៉ែកូនបារម្ភពីពុកខ្លាំងណាស់ម៉ែម៉ែក៏បារម្ភពីពុកឯងដូចគ្នាដែរកូនតែពុកឯងផ្ដាំហើយថាទោះជាមានរឿងអីគឺដាច់ខាតមិនឲ្យពួកយើងត្រឡប់ទៅភូមិវិញទេហើយម៉ែមានតែបន់ព្រះឲ្យជួយថែរក្សានៅពេលនេះទេម៉ែចាំបន្តមកទៀតតែយើងគួរធ្វើយ៉ាងម៉េចទៅម៉ែយើងមកកាន់តែឆ្ងាយដែរហើយពុកក៏បាត់ដំណឹងសុនឈឹងទៀតតែយើងគិតធ្វើយ៉ាងម៉េចទៅម៉ែក៏មិនដឹងគិតយ៉ាងម៉េចដែរកូនឥឡូវមានតែផ្លូវមួយគត់គឺយើងទៅរកបងប្រុសឯងដែលរៀនអក្សរសាស្ត្រជាមួយលោកតាគឺលោកតាម៉ៅនោះហើយនឹងប្រាប់គេពីហេតុការណ៍នេះឲ្យគេបានដឹងផងយាយនួននិងនាងណានពេលដែលនិយាយគ្នារួចហើយក៏ប្រញាប់ប្រញាល់ចេញដំណើរទៅមុខទៀនណែអាសាយើងធ្វើដំណើរមកមួយព្រឹកហើយគ្នាក៏រៀងហត់នឹងល្វើយដែរឥឡូវយើងគិតសម្រាប់មកផ្លេតសិនទៅចាំបាត់ហត់ចាំយើងចេញដំណើរទៅមុខទៀតបើអញ្ចឹងយើងសម្រាប់ក្រោមដើមឈើធំនេះសិនទៅអាសាតើស្រុកភូមិឯងនៅឆ្ងាយប៉ុណ្ណាទៀតទៅវ៉ៃគឺនៅឆ្ងាយទៀតហើយបើយើងស្រោតដំណើរជាងនេះបន្តិចគ្នាគិតថាប្រហែលជាស្អែករសៀលឯណោះបានទៅដល់បើអញ្ចឹងយើងរៀបចំទៅនឹងអាចចេញដំណើរទៅទៀតឃ្លៀងតើទ្រព្យសម្បត្តិដែលប្លន់មកពីថ្ងៃមុននោះយកទៅទុកនៅឯណាហើយពួកឯងមានបានបោះជំរំថ្មីចូលទៅក្នុងទឹកដីអាណាខេត្តនោះហើយឬនៅបានលោកមេតបពួកយើងបានបោះជំរំថ្មីនៅលើទឹកដីនោះហើយចំណែកឯទ្រព្យសម្បត្តិដែលប្លន់បាននោះក៏ពួកយើងរក្សាទុកនៅទីនោះដែរបានលោកមេតបចុះតើពួកយើងត្រូវធ្វើអីបន្តទៅទៀតនៅថ្ងៃខាងមុខលោកមេតបយើងមានផែនការរួចហើយនៅក្នុងចន្លោះពេលកន្លះខែទៀតយើងនឹងចាប់ផ្ដើមវាយយកស្រុកផ្សេងទៀតម្ដងមួយនៅក្នុងអាណាខេត្តនេះឲ្យអស់រួចយើងនឹងកាន់កាប់យកអាណាខេត្តនេះទាំងមូលតែម្ដងវត្តដែលបងសាក់គាត់ស្នាក់នៅហើយម៉ែអញ្ចឹងយើងឆាប់ចូលទៅកូនទៅរកកូនសាក់ទៅកូនចាម៉ែតោះយើងចូលទៅខ្ញុំកណាថ្វាយបង្គំលោកតាខ្ញុំកណាសូមថ្វាយបង្គំលោកតាចម្រើនពរញោមណែហើយចង់មកវត្តទាំងយប់នេះចង់មានការអីដែរញោមហើយមានអីវ៉ាន់អីក៏សំពីងសំពងម្ល៉េះខ្ញុំកណាត្រូវជាម្ដាយរបស់កូនសាក់រៀនស្នាក់នៅក្នុងវត្តនេះណាលោកតាញោមគឺញោមនួនប្រពន្ធញោមបុនតើយប់អញ្ចឹងអាត្មាមើលមិនសូវស្គាល់ទេលោកតាចុះសាក់កូនខ្ញុំកណាស្នាក់នៅកន្លែងណាដែរខ្ញុំកណាចង់ជួបព្រោះមានរឿងចង់ប្រាប់គេនោះដែរចៅសាក់កាលពីល្ងាចមិញគេមកប្រាប់នឹងសុំអាត្មាថាគេនឹកអ្នកផ្ទះហើយគេចង់ទៅលេងបាន4-5ថ្ងៃទើបត្រឡប់មកវិញហើយអាត្មាក៏អនុញ្ញាតឲ្យគេទៅតែម្ដងទៅគេត្រឹមចាញ់ទៅពីព្រឹកមិញនេះឯងទេណាញោមថាម៉េចលោកតាកូនសាក់ទៅស្រុកមែនទេលោកតាហើយមិនក៏ញោមភ្ញាក់ផ្អើលម្លេះបើគ្រាន់តែគេទៅលេងភូមិនោះខ្ញុំកណាមិនលាក់បាំងទេលោកតាហេតុដែលខ្ញុំកណាមកដល់ទីនេះ
ក៏ព្រោះតែនៅឯស្រុកភូមិខ្ញុំឯណោះណាមានពួកទ័ពចៅព្រៃមួយក្រុមនឹងណាចូលមកប្លន់ភូមិនិងកាប់សម្លាប់បងប្អូនអ្នកភូមិជាច្រើនដូច្នេះហើយបានជាខ្ញុំកណាភ្ញាក់ផ្អើលពេលដែលឮថាកូនស័កទៅលេងស្រុកនឹងណាលោកតា ថាម៉េចមានរឿងដូចនេះផងឯញោមហើយចុះញោមបុនយ៉ាងម៉េចយ៉ាងម៉ាទៅហើយបានជាមិនឃើញមកជាមួយអញ្ចឹងនោះ កណាលោកតាពុកវាគាត់ឲ្យខ្ញុំកណានិងកូនណាបចេញមកមុនហើយគាត់នៅចាំជួយបងប្អូនអ្នកភូមិផ្សេងទៀតឥឡូវមិនដឹងថាគាត់សុខទុក្ខយ៉ាងណាយ៉ាងណីហើយទេខ្ញុំកណាបារម្ភពីគាត់ណាហើយឥឡូវបានឮថាកូនស័កទៅស្រុកទៀតខ្ញុំកណារឹតតែបារម្ភជាងនេះទៅទៀតហើយ មិនអីទេញោមកុំព្រួយបារម្ភពេកហើយចំណែកចៅសក់វិញកុំបារម្ភអីព្រោះគេនោះចេះការពារខ្លួនហើយបើមានរឿងអីកើតឡើងនៅចំពោះមុខគេចេះដោះស្រាយបានទុកចិត្តចុះណាញោមបើគេទៅដល់ឃើញតែមានរឿងអីមិនស្រួលនោះគេច្បាស់ជាត្រឡប់មកវិញហើយ តែខ្ញុំកណានៅតែបារម្ភសូមទេវតាជួយថែរក្សាពុកវានិងកូនស័កផងទៅចុះ មិនអីទេចៅសក់មិនមែនទៅតែម្នាក់ឯងឯណាគេមានចៅដែនម្នាក់ទៀតទៅជាមួយហើយពួកគេទាំងពីរក៏ប្រកែកទាំងអក្សរសាស្ត្រហើយនឹងមន្តវិជ្ជាការផ្សេងគ្រាន់ការពារខ្លួនដែរបើមានរឿងអីពួកគេអាចជួយគ្នាបានណាមិនអីទេញោម នៅពេលនោះលោកតាម៉ៅក៏បានសួរនាំយាយនួននៅរឿងរ៉ាវសពគ្រប់ទាំងអស់ដែលបានកើតឡើងនៅក្នុងស្រុកភូមិណែអាសាគ្នាតាំងពីនៅរៀនសូត្រជាមួយឯងមកគ្នាមិនដែលដឹងថាឯងមានបងប្អូនប្រមាណអ្នកទេវ៉ៃអូគ្នាមានបងប្អូន2នាក់ស្រីមួយប្រុសមួយហើយគ្នាគឺជាកូនច្បងនៅក្នុងគ្រួសារណាអាសំឡាញ់រួចចុះប្អូនស្រីឯងស្អាតអត់វ៉ៃតែគ្នាគិតថាប្រហែលជាស្អាតហើយព្រោះមុខមាត់ឯងក៏ស្អាតគួរសមដែរអញ្ចឹងប្អូនស្រីឯងមុខជាស្អាតដូចជាឯងដែរហើយមើលទៅណែកុំណាកុំមានគំនិតអីផ្ដេសផ្ដាសឲ្យសោះវើអាដែនតិចត្រូវមួយជើងរបស់គ្នាឥឡូវនឹងហើយទប់អារម្មណ៍ណាអាសំឡាញ់កុំចង់ប្រើអំពើហិង្សាប្រយ័ត្នយប់នេះដេកម្លក់ទៅវើយរវល់តែនិយាយយប់ជ្រៅបាត់ទៅហើយតោះសំឡាញ់យើងឆាប់ចូលដេកទៅស្អែកយើងក្រោកពីព្រឹកធ្វើដំណើរទៅមុខទៀតហ្នឹងហើយតោះដេកទៅនៅពេលដែលពួកគេនិយាយចប់ហើយពួកគេទាំងពីរក៏នាំគ្នាសំងំដេកលុះព្រឹកប្រហៀមស្រាងពួកគេក៏នាំគ្នារៀបចំអីវ៉ាន់រួចក៏នាំគ្នាឡើងលើខ្នងសេះហើយក៏ធ្វើដំណើរចាកចេញទៅមុខបន្តទៀតអាសាតើផ្ទះឯងនៅឆ្ងាយប៉ុណ្ណាទៀតវ៉ៃព្រោះយើងចេញមកឆ្ងាយគួរសមដែរហើយហ្នឹងផុតទៅព្រៃនឹងទៅដល់ហើយសម្លាញ់តែដូចជាចម្លែកដល់ហើយវ៉ៃហ៎ឯងចម្លែករឿងស្អីគេវ៉ៃពីមុនព្រៃនេះតែងតែមានអ្នកស្រុកជាច្រើនធ្វើដំណើរឆ្លងកាត់ហើយក៏មានអ្នកដែលមកកាប់អុសនឹងរកក្លឹមជាច្រើនទៀតដែរតែឥឡូវបែរជាស្ងាត់ចងំមិនឃើញមានមនុស្សសោះគួរឲ្យចម្លែកមែនទែន